ថ្ងៃនេះពូម៉ៃម៉ៃមានកិត្តិយសមែនតែនបានប្អូនប្រុសអើយកូនគឹមជីងអ៊ុនហើយប្រធានាធិបតីកូរ៉េខាងខាងជើងអីនេះបានបានកូនប្រុសគឹមជីងអ៊ុនមកជួយទិញអាហារពូម៉ៃម៉ៃមានកិត្តិយសមែនតែនសប្បាយចិត្តហើយអ្វីដែលសំខាន់បានជួយគាំទ្រខោឲ្យ boxer ទៀតហើយអាអូនថាจะមើលគាត់សំលុយឬក៏សុំម៉ាក់បានគ្រប់លុយដែលទិញខោក៏បាគីបគាត់មកទិញថែមទៀតហើយសំខាន់ណា top fan ពូម៉ៃម៉ៃនេះ ជីកង់ដល់បែកនេះជោគអរគុណបងប្រុសនេះទឹកចិត្តដើម្បីបានមកជួយគាំទ្រវ៉ាន់នៅហាងពូម៉ៃម៉ៃហើយមានពាក្យពេចន៍អីផ្ដាំផ្ញើទៅ fan ពូម៉ៃម៉ៃជាងកន្លះលានអ្នកនៅក្នុង TikTok ក្នុង page អីហ៎បងប្រុស អត់ អត់ជួយកូរ៉េខាងជើងនេះនិយាយខ្មែរឡើងច្បាស់ហ្មងចប់បដ ாய் អរគុណច្រើនបងប្រុសបាយបាយមួយសំខាន់អត់បន្ថែមតិចទៀតអូនថាគាត់គីឡូ60គាត់ឯងគោលដៅគាត់គាត់ពងថាយក8បានគាត់ឈប់ហូបបាយតែឡើង8ឈប់ហូបបាយហើយ និយាយលេងអូនអរគុណច្រើនពីពួកអូនរៀនបកែរៀនឆ្លាតលឺអត់ពេលរៀនឆ្លាតម៉ាក់បាក់ម៉ាក់ឲ្យលុយយើងទិញអាវទិញឲ្យថែមទៀតហ่ะខំរៀនណាលឺអត់ហ្នឹងមកចាប់ដៃសច្ចាមួយពូមួយចាប់ដៃសច្ចាថាខំរៀនប្រឡងជាប់ការណាបានលុយមកទិញអាវនៅហាងពូម៉ៃម៉ៃបន្ថែមទៀត អរគុណច្រើន